បើយើងអាចរោមមនុស្សដែលយើងអាចទុកចិត្តបានប្រហែលជា 4-5 នាក់ក្នុងជីវិតហ្នឹងយើងចាត់ទុកថាមានសំណាងហើយពិបាកយើងរោមមនុស្សណាដែលយើងទុកចិត្តមែនតើនៅក្នុងធម៌មានលក្ខណៈ7របស់មនុស្សល្អហើយកម្ររកបានទី1គាត់ចេះដូចថារក្សាអត្តកម្បាំងរបស់យើងយើងមានរឿងផ្លូវចិត្តយើងមានរឿងគ្រួសារត្រូវការឲ្យគាត់ជួយផ្ដល់យោបល់អីចឹងទៅគាត់ជួយផ្ដល់យោបល់ណែនាំឲ្យគាត់ចេះរក្សារឿងអត្តកម្បាំងគេខ្មាស់របស់យើងហ្នឹងមិនឲ្យបែកចាយក្អែកមួយជាក្អែក10ឯហ្នឹងទី1រក្សាអត្តកម្បាំងរបស់យើងទី2គាត់ក៏បើកចំហមកយើងវិញដែរគាត់ប្រាប់រឿងអត្តកម្បាំងរបស់គាត់មកយើងវិញដែរចាត់ទុកថាជាមនុស្សចិត្តស្និទ្ធគ្នាដែលអាចបើកចំហដល់គ្នាទៅវិញទៅមកហ្នឹងទី3ទោះជាហត់នឿយមិនក៏ដោយមនុស្សហ្នឹងនៅតែជួយទុកតរៈឈឺជាយប់ប្រលប់អីយ៉ាងម៉េចគឺថាមកជួយអស់ពីចិត្តពីក្រៅខ្ញុំគណនាថាភាពធ្លាប់ទៅរៀននៅសហរដ្ឋអាមេរិកហ្នឹងមានមិត្តភ័ក្តិដែលជូនទៅរៀនហ្នឹងទាំងកដាលយប់កដាលទៅទៀតនៅតែនឹកគុណរបស់លោកដែលលោកហ៊ានលះបង់ចំណាយពេលរាប់ម៉ោងទៅយកឬក៏ដឹកទៅរៀនហ្នឹងមកចំណុចទៀតអត់ធន់ជួងកាយយើងលំងលំម៉ាំងជួងកាយយើងមាត់តូចមាត់ធំអីចឹងគាត់នៅតែអាចអត់ធន់បានហើយនឹងមកចំណុចទៀតហ៊ានឲ្យរបស់ល្អមិនចេះតាដូចថាមិតទៅប៉ុន្តែម្ដាយហ៊ានលះអីឲ្យគ្នាសោះអាហ្នឹងក៏មិនកើតដែរគឺថាហ៊ានលះបង់ឲ្យគ្នាទៅវិញទៅមកគាត់ហ៊ានឲ្យរបស់ល្អមកយើងគាត់ហ៊ានអញ្ជើញយើងទៅផ្ទះទៅស្បែងអីចឹងទៅទី6មិនបោះបង់ចោលក្នុងពេលដែលយើងធ្លាក់ខ្លួនណែយើងចាំមើលមនុស្សល្អមិនល្អមិត្តល្អមិនល្អចាំតែពេលយើងធ្លាក់ខ្លួនហើយអ្នកនឹងនៅស្គាល់យើងអត់បើថាអ្នកនឹងនៅស្គាល់មានន័យថាអ្នកនឹងជាមិត្តល្អជាមួយយើងហើយហើយទី7គឺថាមិនមើលងាយយើងទេបើទោះជាយើងក្រីក្រទ្រព្យសម្បត្តិអីជាងទូតាចអីជាងក៏មិនមើលងាយដែរអញ្ចឹងលក្ខណៈរបស់មិត្តល្អកម្ររកបានហ្នឹងមាន7 1ជួយលាក់រឿងអត្តកម្បាំងរបស់យើងទី2ប្រកួតបើកបង្ហាញអត្តកម្បាំងរបស់គាត់មកយើងវិញហើយទោះជានឿយហត់ក៏គាត់ជួយទី3ទី4ជួយអត់ធន់ទី5គាត់ហ៊ានឲ្យរបស់ល្អល្អដូចថាយើងគិតថាពេលខ្លះទៅជាខោអាវជាអីជាអីចឹងហ៊ានណាអាហ្នឹងបានន័យថាចិត្តគាត់ទលាយហើយទី6មិនបោះបង់ចោលពេលយើងធ្លាក់ខ្លួនក្រហើយទី7មិនមើងងាយយើងទេបើទោះជាយើងតូចទៀតជាងគាត់ក៏ដោយអនុមោទនាថ្ងៃនេះខ្ញុំគណនាសុខភាពលើកយកប្រធានបទមួយតកតងនឹងមនុស្ស5ប្រភេទ5ប្រភេទយើងមើលបងប្អូនពិចារណាមើលថាតើខ្លួនយើងនៅក្នុងប្រភេទណាមួយទី1លោកហៅថាមនុស្សសតេវោមនុស្សទេវោនេះគឺថាខ្លួនជាមនុស្សហ្នឹងប៉ុន្តែចិត្តជាទេវតាចិត្តហ្នឹងលះបង់សង្គ្រោះដល់អ្នកដតីគ្មានគិតពីប្រយោជន៍ផ្ទាល់ខ្លួននេះមិនសូវបានជាគិតថានឹងរកអីនឹងឲ្យបានមកឲ្យខ្លួននឹងមានបានអីទេបានមកហ្នឹងដើម្បីជួយសង្គ្រោះជាម៉ែជាឪជាបងជាប្អូនជាមនុស្សនៅក្នុងសង្គមជាតិនឹងក្តីរហូតដល់អ្នកនឹងលែងមានអាការខឹងច្នៃស្អប់គុំគួននេះណាជាមនុស្សបរិសុទ្ធថ្នាក់ខ្ពស់
ដូចជាព្រះសម្មាសម្ពុទ្ធអីជាដើមចឹងទៅមនុស្សប្រភេទទី2លោកហៅថាមនុស្សសមនុស្សសោមនុស្សសមនុស្សសោនេះខ្លួនជាមនុស្សចិត្តក៏ជាមនុស្សដែរវានៅសល់ដែរអំពើខុសឆ្គាំឆ្គងប៉ុន្តែប្រឹងប្រែងអប់រំរក្សាគុណធម៌មានសីលធម៌រស់នៅល្អចេះជួយសង្គ្រោះចេះមានការទទួលខុសត្រូវក្នុងនាមជាឪពុកជាម្ដាយជាកូនជាប្រធានមិនធ្វើអំពើអីអាក្រក់ពលាវាសែរក្សាសីលបានល្អចឹងទៅហ្នឹងខ្លួនជាមនុស្សចិត្តហ្នឹងក៏ជាមនុស្សដែរដល់ទី3មនុស្សសពេតោមនុស្សសពេតោនេះខ្លួនជាមនុស្សប៉ុន្តែចិត្តហ្នឹងជាប្រែតយើងដឹងប្រែតវាស្រេកវាឃ្លានមិនចេះគ្រប់ចង់តែបានហើយមនុស្សប្រភេទហ្នឹងខ្លួនជាមនុស្សចិត្តជាប្រែតហ្នឹងគឺថាលោភលន់ចង់បានកេងប្រវ័ញ្ចឈ្នានេះធ្វើម៉េចឲ្យតែបានមកជារបស់ខ្លួនអាហ្នឹងចិត្តជាប្រែតណាមិនបានសុខទេគឺថាក្តៅក្រហាយលហូតចឹងតែបាទទីប្រាក់ទី4គេហៅថាមនុស្សៈតេរិឆានោតេរិឆានណោខ្លួនជាមនុស្សចិត្តជាតេរិឆានអានឹងលែងដឹងខុសត្រូវហ្នឹងម៉ែឪបងប្អូនធ្វើបាបឬក៏ថាចាប់កូនចាប់ចៅខ្លួនឯងឬក៏ធ្វើអំពើអនាចារពាលាវាសែចឹងទៅអានឹងគេហៅមនុស្សដេរិឆានដែរហើយដល់ទី5នោះគឺមនុស្សនេរយិកោមនុស្សនេរយិកោមនុស្សខ្លួនជាមនុស្សប៉ុន្តែចិត្តជាសត្វនរកក្តៅកហល់កហាយចណែនឈឺនេះគុំគួនរហូតវិធីធ្វើម៉េចឲ្យគេវិនិច្ឆ័យអន្តរាយអានឹងមនុស្សនឹងដុតកម្ដៅខ្លួនឯងឲ្យគ្មានសេចក្តីសុខគេមនុស្សសពេតោនេះអាចដែរអ្នកដែលក្រពិបាកវេទនាអត់បាយអត់ទឹកហូបអីចឹងទៅខ្លួនជាមនុស្សប៉ុន្តែការរស់នៅនឹងជាប្រែតមនុស្សនេះជួនកាលត្រូវគេធ្វើបាបគេវាយគេតតគេធាក់នឹងមនុស្សនេរយិកោអញ្ចឹងណាបើក្នុងចំណោមមនុស្សទាំង5ប្រភេទហ្នឹងមនុស្សសមនុស្សមនុស្សទេវោមនុស្សសមនុស្សសោមនុស្សសពេតោមនុស្សសតេរិឆានោមនុស្សនេរយិកោនេះយ៉ាងហោចគឺយើងត្រូវធ្វើជាមនុស្សសមនុស្សសោដែរខ្លួនជាមនុស្សសន្តានចិត្តជាមនុស្សមានទឹកចិត្តមេត្តាករណាស្រឡាញ់រាប់អានជួយសង្គ្រោះមានការបំពេញតួនាទីល្អធំធៅក្នុងសង្គមហើយបើត្រូវអភិវឌ្ឍខ្លួនឲ្យទៅជាមនុស្សទេវៈដែលមនុស្សដែលគិតអំពីសេចក្តីសុខអ្នកដទៃច្រើនជាងសេចក្តីសុខខ្លួនឯងបរិច្ចាគហ៊ានមិនមានគំនុំគុំគួនមិនមានចណែនឈ្នានេះអីទេយ៉ាងមនុស្សពីរប្រភេទហ្នឹងជាមនុស្សល្អដែលយើងគួររក្សាទុកក្នុងខ្លួនហើយបងប្អូនពិចារណាទៅខ្លួនយើងនៅក្នុងប្រភេទមួយណានៅក្នុងប្រភេទខាងក្រោមនេះត្រូវហ៊ានហួញឡើងលើវិញអនុមោទនាមនុស្សយើងហ្នឹងមានតិចពីរមានមាត់មួយប៉ះតែយើងជួយចិត្តតែនិយាយច្រើនជាងស្ដាប់អានេះឡើងថ្មគេឲ្យនិយាយថ្មនិយាយយ៉ាងណាបើក្នុងតំណាក់តំណងដើម្បីឲ្យបានរស់នៅមួយគ្នាបានស្រួលតំណាក់ក្នុងបានល្អ
្នុងទំនាក់ទំនងគ្រួសារក្តីទំនាក់ទំនង business ជំនួយក្តីទំនាក់ទំនងការទូតអីចាំបាច់ត្រូវតាស្វែងយល់ពីគ្នាទៅវិញទៅមកហើយកុំព្យាយាមបង្ហាញកុំព្យាយាមឲ្យយោបល់កុំព្យាយាមបញ្ចេញគំនិតខ្លួនឯងទាំងដែលមិនដឹងពីរឿងរបស់គេអញ្ចឹងបានជានៅក្នុង habit file នេះនិយាយពីរឿង seek first to understand then to be understood មានន័យថាយើងស្វែងយល់ពីគេព្យាយាមស្ដាប់គេសិនអត់ធន់ទ្រាំស្ដាប់គេឲ្យយល់ពីគេសិនហើយចាំយើងបញ្ចេញមតិផ្ដល់យោបល់បង្ហាញពីគំនិតខ្លួនឯងហើយទំនាក់ទំនងដែលមានបញ្ហាភាគច្រើនបំផុតហ្នឹងគឺថាមនុស្សអត់ចង់ស្ដាប់គេឬគឺថាធ្វើម៉េចចង់ឲ្យគេតាមយើងហើយនិយាយបង្ហាញបញ្យល់ដល់គេមិនធ្វើតាមយើងមួយមកក្រៅហើយហើយហ្នឹងមានចំនួនច្រើនទាំងចំនួនក្នុងគ្រួសារទាំងចំនួនក្នុងកន្លែងធ្វើការទាំងចំនួនការទូតអីផ្សេងជាដើមហ្នឹងអញ្ចឹងយើងចាំបាច់ត្រូវតែព្យាយាមរៀនប្រើតិចច្រើនជាងប្រើមាត់បើយើងនិយាយតាមដលៃឡាម៉ាលោកប្រាប់ថាយើងគ្រាន់តែសារកសែតវិញឲ្យតែយើងចេះហើយបើយើងស្ដាប់យើងមានឱកាសអាចបញ្ចូលព័ត៌មានថ្មីៗដែលយើងអត់ដឹងអញ្ចឹងការអភិវឌ្ឍជីវិតរបស់យើងនឹងភាគច្រើនបំផុតគឺកើតបានមកពីការស្ដាប់ការស្វែងយល់ការសិក្សាពីអ្នកដទៃសិភៅឬក៏ការអប់រំរបស់អ្នកចេះអ្នកដឹងជួនកាលមនុស្សខ្លះមិនចេះមិនដឹងទេប៉ុន្តែគេមានគំនិតកន្លែងណាមួយដែលយើងអត់ចេះអញ្ចឹងយើងគួរឲ្យតម្លៃហើយយើងស្ដាប់គេតែខ្ញុំបង្ខំនិយាយគុំកាត់គេរៀនស្ដាប់ឲ្យគេនិយាយអស់សិនទៅចាំដល់វេនយើងនិយាយចាំយើងនិយាយអាហ្នឹងទើបតំណែងហ្នឹងមានតម្លៃនិយាយទៅគេហៅមានជាមនុស្សមានទឹកមាត់ប្រៃមិននិយាយដូចសម្ដីស្រូវឯងសម្ដីស្រូវវាស្រាលវាអត់មានតម្លៃយកទៅលក់គ្មានណាទិញដែរអញ្ចឹងតើឡើយយើងរក្សាតម្លៃសម្ដីរបស់យើងឲ្យបានល្អតាមរយៈស្វែងយល់អំពីស្ថានភាពនឹងឲ្យបានច្បាស់លាស់ហើយចាំយើងព្យាយាមផ្ដល់មតិយោបល់ឲ្យគេយល់ពីគំនិតរបស់យើងហើយអានឹងទើបធ្វើឲ្យទំនាក់ទំនងកន្លែងធ្វើការងារកន្លែងទំនាក់ទំនងគ្រួសារក្នុងក្រុមហ៊ុននឹងបានល្អ